ចាំខ្ញុំកណាអាត្មានិយាយពីរឿងជាមួយមានអាចារ្យទេសាប្រមោកម្នាក់គាត់ចិញ្ចឹមជៀមជាមួយហ្នឹងវារកទីស្មៅអីចឹងទៅហើយទៅវាដេកក្រុមផ្ទះហ្នឹងទៅហើយក្នុងសម័យនោះមានដូចថាមិត្តភក្តិកល្យាណមិត្តជាច្រើនរយមកជួបជុំគ្នាអាចារ្យនេះគិតថាថ្ងៃនេះជាថ្ងៃដែលខ្លួនត្រូវការជប់លៀងតើត្រូវធ្វើយ៉ាងម៉េចនេះដើម្បីបានមហូបឆ្ងាញ់ឲ្យមិត្តសម្លាញ់ថាអញ្ចឹងតតែសម្រាប់ជៀមព្រោះជៀមខ្លួនចំមកអញ្ចឹងចង់ស៊ីម៉ោងណាក៏បានដែរព្រោះជាសត្វដែលខ្លួនចំត្រូវការហូបដល់ពេលយកកវត្តផងទៅអាកកជៀមហ្នឹងជៀមហ្នឹងវាសោចផងវាយំផងនៅជៀមហ្នឹងវាសោចផងវាយំផងហើយចាមសួរថាម៉េចបានជាឯងសោចម៉េចបានជាឯងយំជៀមថាបានជាខ្ញុំសោចព្រោះខ្ញុំគិតថាខ្ញុំផុតទុក្ខព្រោះឯងសម្លាប់ខ្ញុំទៅខ្ញុំផុតទុក្ខបើសិនជាឯងមិនសម្លាប់ខ្ញុំក៏ខ្ញុំគង់តែស្លាប់ថ្ងៃនឹងដែរហើយដល់ខ្ញុំយំនឹងអាយំអាណិតអ្នកឯងនោះទេមិនអាយំអាណិតខ្ញុំទេអាយំយំអាណិតអ្នកឯងតាបានអាចារ្យសួរតចុះឯងនិយាយចង់និយាយថាម៉េចចង់និយាយថាដែលខ្ញុំយំខ្ញុំអាណិតអ្នកឯងព្រោះខ្ញុំចាំជាតិដែលជាវាចាំជាតិទេកាលពីដើមក៏ខ្ញុំជាអាចារ្យដែរខ្ញុំជាសត្វមួយកើតឡើងមានជីវិតរស់នៅចង់រស់ដូចគ្នាមិនមែនកើតឡើងដើម្បីបំពេញបំណងជនណាម្នាក់ឲ្យសម្លាប់ទេប៉ុន្តែធ្វើម៉េចកម្មផលរបស់ខ្ញុំត្រូវកើតជានៅក្នុងផ្ទះរបស់អ្នកពីដើមខ្ញុំជាអាចារ្យដូចអ្នកឯងអញ្ចឹងមានមិត្តមានសម្លាញ់មកដើម្បីជប់លៀងក៏សម្លាប់ជាមួយគេស៊ីឆ្អែតតាំងពោះទៅគេទៅផ្ទះទៅនេះកម្មពីវរីទុកទោសនៃការកាប់សម្លាប់អ្នកឯងត្រូវផ្ដល់នៅផលអាក្រក់ដល់ខ្ញុំខ្ញុំស្លាប់ទៅទៅកើតក្នុងនរកអ្នកកើតជាសត្វនេះគ្រាន់តែដាច់ក្បាលអស់តែអស់នៃ499ជាតិហើយអញ្ចឹងជាតិនេះជាជាតិទី500ដែលត្រូវដាច់ក្បាលឃើញទេឃើញគេសម្លាប់ដូចជារួមឈាមទេនឹងរឿងបាបហ្នឹងបាបហ្នឹងវាមានអញ្ចឹងអាចារ្យដល់លឺសូរអញ្ចឹងកើតសេចក្តីសង្វេគតក់ស្លុតមិនហ៊ានសម្លាប់ជាមនឹងបោះក្បិតចោលទៅនឹកឃើញដល់អត់ទេមិនកើតទេដើម្បីសេចក្តីសុខស្រួលដើម្បីកិត្តិយសដើម្បីកេរ្តិ៍ឈ្មោះដើម្បីកណប់ដើម្បីសេចក្តីគប់ចិត្តដល់ជនដទៃមិនគួរណាបំផ្លាញខ្លួនរងទុក្ខទោសក្នុងសង្សារវដ្តសោះបើចឹងឈប់បានអីហូបនឹងទៅនេះនឹងបញ្ជាក់លើករឿងណាដើម្បីបញ្ជាក់ថាម៉េចបញ្ជាក់ថាបាបវាមានណាបាបវាមានបាបវាមានអញ្ចឹងបានប្រពុតលោកសម្ដែងថាអ្នកសម្លាប់សត្វនឹងច្រើនតែអាយុខ្លីនេះប្រពុតអាយុខ្លីរស់មិនបានវែងណាអាយុខ្លីអញ្ចឹងបញ្ជាក់ផលដើម្បីទាញហេតុបានជាអាយុខ្លីនឹងមកអំពីបាបវាមានណាមកពីបាបវិញហើយឥឡូវយើងយកអំពីរឿងបច្ចុប្បន្នដែលវាប្រកបឃើញក្នុងបច្ចុប្បន្នហ្មងកុំឲ្យវាពិបាកគិតបុគ្គលឃើញមនុស្សម្នាក់ស្អប់គេហើយទាញដាវទៅសម្លាប់គេសួរថាបាបមានដែរឬទេប្រកបជាមាននៅពេលដែលសម្លាប់គេគេស្លាប់ទៅបលិសនគរបាលគេតាមចាប់ណាគេតាមចាប់ហើយគេយកទៅកាត់ទោសទោសខ្លះក៏ដល់ប្រហារជីវិតនេះអញ្ចឹងបើសិនជាបាបគ្មានទេគ្មានបលិសចាប់ទេមិនបានគេចាប់គេថាមនុស្សនឹងអាក្រក់សាងអំពើអាក្រក់ធ្វើទុកបុកម្នេញធ្វើកម្មឲ្យគេវិនិច្ឆ័យឃើញទេនឹងបាបអាក្រក់អញ្ចឹងគេថាអញ្ចឹងអាក្រក់អញ្ចឹងការគេចាប់ចងឡាប់ផ្សេងដាក់គុកកាត់ទោសប្រហារជីវិតឬដាក់ទោសមួយជីវិតឬដាក់ទោស25ឆ្នាំ នឹងដោយសារអីហ្នឹងដោយសារបាបនឹងមានមកបាបនឹងវាឲ្យផលអញ្ចឹងនេះបើយើងនិយាយយកភាពជាក់ស្ដែងឲ្យឃើញទាំងអស់គ្នាឬដូចជាបុគ្គលសាងនៃការធ្វើចោរកម្មនេះលួចឆក់ណាពាក្យថាលួចមួយម៉ាត់នេះវាមាន3រឿងលួចមួយគេហៅលួចដឹងម្នាក់ឯងម្ចាស់គេមិនដឹងអាហ្នឹងក៏អាក្រក់ដែរហើយលួចមួយទៀតលួចគេមិនដឹងដែរអាលួចដឹងម្នាក់ឯងម្ចាស់នៅមុខគេមិនដឹងតែចោលទៀតអាមួយលួចម្ចាស់នៅគេម្ចាស់អត់នៅទេលួចត្មងអាមួយប្លន់ប្លន់ចាប់ចម្រិតចាប់មនុស្សចម្រិតយកលុយសួរថាមានបាបទេបាបអាក្រក់ទេគាត់ហ្នឹងអាក្រក់ថាម៉េចថាគេតាមចាប់5ឆ្នាំ10ឆ្នាំ20ឆ្នាំគេតាមចាប់រហូតគេរកក្រុមរកពួកសាយគ្រាយ៉ាងទៅគេប្រម៉ែប្រមូលយកដាក់គុកអស់ទៅនឹងអាក្រក់អញ្ចឹងអាក្រក់ហ្នឹងគឺជាអំពើមួយប្រឆាំងនឹងសេចក្តីល្អប្រឆាំងនឹងសេចក្តីសុខរបស់មហាជនរបស់សង្គមសង្គមគេត្រូវការសុខត្រូវការចម្រើនប៉ុន្តែមិនបានសុខមិនបានចម្រើនដោយសារបុគ្គលណាម្នាក់ទៅសាងនៅអំពើបាបម្ល៉េះហើយគេតាមចាប់តាមចងតាមរកយកទៅធ្វើទរណកម្មកាត់ទោសហ្នឹងហើយបាបមានអញ្ចឹងណាមិនមែនបាបអត់មានទេបាបមានអញ្ចឹងបើមនុស្សល្អល្អអត់មានទៅធ្វើអីចឹងណាគេចាប់អត់ថាម៉េចបានតែគេអត់ចាប់ព្រោះគាត់អត់មានកំហុសអញ្ចឹងបាបប្រែថាកំហុសក៏បានដែរនឹងបាបហ្នឹងបាបប្រែថាកំហុសអមួយទៀតម្ចាស់គេដឹងលួចបងលួចគូលួចក្បីលួចទៅលួចស្រែលួចស្រូវលួចលុយលួចកាក់លួចចានលួចឆ្នាំងលួចពីងលួចតោតលួចលុយលួចកាក់ណាម្ចាស់គេអត់ដឹងប៉ុន្តែយើងដឹងថានឹងរបស់នឹងមានម្ចាស់គេបើមានម្ចាស់គេចឹងហើយក៏ទៅកាន់យកមកក៏ទៅលួចយកមកទៅកាន់យករបស់ណាដែលយើងយករបស់គេហើយគេអត់ដឹងគេមិនបានឲ្យដោយវាចាដោយចិត្តអានឹងគេហៅលួចលួចដែរគេហៅលួចអញ្ចឹងគេលួចបានន័យថាម៉េចបានន័យថាយករបស់គេគេមិនបានឲ្យណែយករបស់គេគេមិនបានឲ្យនឹងគេហៅលួចនេះត្រង់ដែលគេមិនបានឲ្យនឹងយើងទៅបំផ្លាញសុភមង្គលបំផ្លាញសេចក្តីសុខចម្រើនទ្រព្យសម្បត្តិរបស់គេត្រង់នឹងលោកហៅបាបតែបាត់ទៅគេតាមខ្សែគ្រឿងបាត់គូនឹងទៅណាតាមដានមើលតាមបានចេញទៅព្រៃចូលសុកចូលសុកចូលព្រៃតែឃើញចោលនឹងទៅអ្នកលួចគេហៅចោលគេចាប់យកទៅដាក់ទុកទោសធ្វើទរណកម្មនេះគុកទាំងអស់គុកគេធ្វើនៅនឹងភូមិក្តីគុកគេធ្វើនៅនឹងស្រុកក្តីនៅឃុំក្តីគុកគេធ្វើនៅប្រចាំខេត្តក្តីឬក៏គុកនៅចំកណ្ដាលប្រទេសក្តីគុកទាំងអស់ហ្នឹងសម្រាប់ដាក់នរណាគេដាក់មនុស្សអាក្រក់តាមនុស្សបាបហ្នឹងណាអាក្រក់ហ្នឹងគេហៅដាក់មនុស្សអាក្រក់មនុស្សហ្នឹងប្រឆាំងនឹងសេចក្តីសុខសង្គមប្រឆាំងនឹងសេចក្តីចម្រើនរបស់សង្គមប្រឆាំងនឹងសេចក្តីល្អដែលសង្គមមនុស្សត្រូវការចង់បានអញ្ចឹងតើកើតគុកទាំងអស់នោះសម្រាប់ដាក់អញ្ចឹងតានឹងបញ្ជាក់ឲ្យឃើញថាបាបមានបាបមានមិនមែនអត់មានទេមានណាមាននៅមុខហ្នឹងអញ្ចឹងយើងត្រូវយល់នឹងផលវាហុចឲ្យអញ្ចឹងឲ្យឃើញអញ្ចឹងនឹងបាបមួយទៀតរកស៊ីគេហៅលួចក្នុងភាពស្របច្បាប់លួចម្ចាស់នៅមុខមិនដឹងលួចផងលួចអីលួចជីងគីឡូនេះ9ខំធ្វើ10ខំហើយអ្នកទិញមិនដឹងណាអនាងឯងថ្លឹងមានឲ្យ1គីឡូមកថ្លឹងមកខុតឲ្យ1គីឡូមកថ្លឹងសាវម៉ាល់ឲ្យ1គីឡូមកថ្លឹងត្រីឲ្យ1គីឡូមកប៉ុន្តែជីងនឹងត្រឹមតែ9ខំឲ្យធ្វើ1គីឡូអញ្ចឹងចំណេញគេ1ខំបើ1ខំ5រៀលនឹង1ខំ500នឹងលួចគេ500លួចនឹងលួចនឹងក៏លួចដែរ នឹងគេហៅលួចភ្នែកគីឡូលួចគុណភាពនេះរបស់នឹងរបស់អន់ធ្វើទៅជារបស់ល្អដោយប្រើពាក្យសម្ដីក្លែងបន្លំដោយម្ចាស់មិនស្គាល់អានឹងក៏លួចដែរលួចមួយលួចតៅធ្វើតៅតូចលួចមួយទៀតគេហៅលួចលេបធ្វើកំប៉ុងតូចលួចទាំងអស់រហូតដល់លួចដោយអាការៈច្រើនយ៉ាងមានសញ្ញេមាននេះមាននោះចឹងទៅដើម្បីបានកម្រៃអានឹងយើងដឹងប៉ុន្តែម្ចាស់នៅមុខមិនដឹងណាមិនដឹងនឹងក៏បាបដែរឈ្មោះថាបំផ្លាញនៅសេចក្តីសុខចម្រើនរបស់ខ្លួននិងបំផ្លាញនៅពុទ្ធសម្បត្តិរបស់ជនដទៃដូចគ្នានឹងនិយាយពីបច្ចុប្បន្នដល់ពេលម្ចាស់ទិញហ្នឹងយកទៅផ្ទះទៅយកទៅថ្លឹងទៅឃើញបាត់មួយខំតាមលប់វិញឯងលក់អត់ធំទៅហ៎ថ្ងៃក្រោយទៅមួយមកគេថាលែងធំទៅពីរមកលែងធំទៅលក់លែងបាច់គេលែងចូលទិញហ្នឹងបាបអីហ្នឹងបាបត្រង់ដាច់ម៉ួយអស់គេលែងទិញអស់គេថាគាត់នឹងអាក្រក់ណាស់រកស៊ីបោកប្រាស់ហើយបើសិនជាសុកចិត្តថែមមកគេក៏ខូចកិត្តិយសដែរគេថាគាត់នឹងចិត្តមិនត្រង់ខូចកិត្តិយសគាត់នឹងចិត្តមិនត្រង់ទេរកស៊ីអត់ត្រង់ផងញ៉ាអញ្ចឹងបានន័យថាខូចកិត្តិយសការរកស៊ីលក់ដូរមិនចម្រើនទៅមុខអស់ភ្ញៀវអស់ពលឺអស់អ្នកទិញចូលហាងរបស់ខ្លួនមកអំពីខ្លួនហ្នឹងមិនល្អណាពាក្យថាមិនល្អហ្នឹងហៅបាបណាពាក្យថាមិនល្អហ្នឹងហៅបាបអត់ស៊ីមិនចំណេញច្រើនអត់ស៊ីមិនបានយូរទេអ្នកធ្វើអំពើបាបអញ្ចឹងយើងត្រូវឲ្យស្គាល់អញ្ចឹងបាបអញ្ចឹងទៅបាបអញ្ចឹងបាបហ្នឹងគឺមានន័យថាអាក្រក់អត់ទិញកណាត់យើងថាហ្នឹងកណាត់លេខ1ដល់ទិញកណាត់លេខ1ថ្លៃប្រមាណ15000ហើយចឹងយកអាកណាត់លេខ2ថ្លៃ3000មួយម៉ាត់ហើយដល់ពេលទៅទិញអ្នកទិញហ្នឹងមកអត់ស្គាល់ដល់អត់ស្គាល់យកអា3000មកធ្វើអា5000អាហ្នឹងលួចគឺ2000អាហ្នឹងគេហៅលួចស្រោចច្បាប់នៅមុខប៉ុន្តែអាហ្នឹងគេហៅលួចដែរហើយគាត់ក៏ទិញមកដល់ទិញមកទៅគេប្រាប់តែឯងទិញកណាត់ហ្នឹងចិនវាកោតអានេះពួកអាថោកអីគេថានឹងលេខ1ហ៎ទេថោកទេអ្នកដែលទិញទៅតូចចិត្តឬក៏ត្រូវតវ៉ាហើយតបើមិនឲ្យខូចឈ្មោះខូចបើសិនជាឲ្យបវលក៏ខូចកិត្តិយសណែអញ្ចឹងវាថាបាបនឹងអញ្ចឹងណាណាវាថាបាបបាបនឹងមានន័យតែហ្នឹងមានន័យថាអាក្រក់គេចោទតែគាត់ហ្នឹងអាក្រក់ណាស់រកស៊ីអត់ត្រឹមត្រូវទេរបស់អាក្រក់ធ្វើជាល្អជីង9ខំធ្វើជា10ខំអត់ល្អទេអត់ត្រឹមត្រូវទេណាអត់ល្អទេអត់ត្រឹមត្រូវទេហ្នឹងអញ្ចឹងយើងត្រូវយល់ថាអាក្រក់ណាយើងត្រូវយល់ថាអាក្រក់នឹងបាបឯហ្នឹងណាបាបហើយឬក៏លួចប្ដូរណាណាលួចប្ដូរបិចប្ដូរសភៅប្ដូរសម្លៀកបំពាក់ប្ដូរខោអាវមិត្តភក្តិគ្នានេះបន្លំនឹងក៏បាបដែរនឹងសុទ្ធតែបាបទាំងអស់ឥឡូវតួយ៉ាងនិយាយអំពីគេហដ្ឋានមួយគេហៅលួចព្រំដីណាលួចព្រំដីមនុស្សទាំងពីរនាក់នេះមនុស្សមួយត្រង់មនុស្សមួយចិត្តមិនត្រង់ទេអ្នកដែលចិត្តមិនត្រង់ចាំបានដីគេហុយមិនច្រើនទេមួយចាមពីរចាមហ្នឹងទេមិនដែលទៅយកកន្លះហិកតាបានទេទៅយកតែបន្តិចបន្តួចធំណែធំចេកមកគុំធំទៅមកគុំឃើញទេទៅមកគុំចេកមកគុំហ្នឹងណាធំអញ្ចឹងតាញ៉ាទៅបន្លំមួយផ្ទះពីរផ្ទះយកប្រគោលទៅដាក់លឹះទៅម្ចាស់ដីកសែងវើងទៅទេមែននេះព្រមខ្ញុំជាដូនជាតាខ្ញុំមកធំហ្នឹង នៅជាដូនជាតារបស់ខ្ញុំមកមានធំហ្នឹងទេដីខ្ញុំមកដល់ដីខ្ញុំទៅកាត់មិនដាច់មិនស្រេចក៏ទៅជាក្តីគ្នាណាចូលដល់ក្តីគ្នាហើយដល់ក្តីគ្នាតាំងក្តីឡើងកាន់សាលាឃុំហើយសាលាឃុំកាត់មិនស្អីឡើងកាន់សាលាស្រុកហើយចេញពីសាលាស្រុកទៅសាលាខេត្តទៅសាលាដំបងសាលាតសាលាជាន់ខ្ពស់ណាស់ស្គយទៅដោយសារការបន្លំដីមកចាអាមពីចាអាមធ្វើឲ្យសេចក្តីសុខក្នុងគ្រួសារទាំងពីរមិនមានក្នុងសង្គមអ្នកម្ចាស់ក៏សុខមានមកអំពីអ្នកចង់បានតែបៀតបៀនម្ល៉េះហើយម្ចាស់រកសេចក្តីសុខមានទេហើយខ្លួនយើងជាអ្នកដណ្ដើមយកដីមកចាអាមពីចាអាមក៏សុខមានព្រួយចិត្តគិតយ៉ាងម៉េចដើម្បីឈ្នះឈ្នះដើម្បីឈ្នះហើយសុខគេចាយលុយហ៎មានល្អជាអីធ្វើដំណើរទៅចឹងទៅអស់លុយទុកមិនក៏បើសិនជាមិនបានយកលុយនឹងទៅក៏អស់ទៅហុយដែរឲ្យទៅ10ជើងមួយជើង10000 10ជើង100,000ឲ្យតែក្តីបាន5ឆ្នាំអស់ថ្លៃច្រើនជាងដីទិញទៅទៀតដីយកទៅទៀតឃើញទេនឹងបាបឯហ្នឹងបាបនឹងបាបតាសេចក្តីសុខមិនមានអស់ភោគសម្បត្តិអស់ទ្រព្យសម្បត្តិដីក្តាំងញសពសារពើទាំងអស់នេះមកពីអីថាមកអំពីពាក្យថាអាក្រក់នេះអញ្ចឹងបាបមានន័យថាអាក្រក់អាក្រក់ណាស់អាក្រក់អញ្ចឹងមនុស្សយើងកាលណាបើសិនជាគិតឲ្យដល់មែនទែនទៅគួរតែធ្វើចិត្តយ៉ាងម៉េចจะឲ្យសម្ដែងការស្មោះត្រង់រវាងគ្នានឹងគ្នាដូចអ្នកនៅផ្ទះចិត្តគ្នានៅភូមិចិត្តគ្នានៅស្រុកចិត្តគ្នានៅប្រទេសក្បែរគ្នាយើងកុំឲ្យតែមានចិត្តចង់បានរបស់គេទៅគឺយើងគ្រាន់តែដឹងថានេះរបស់យើងប៉ុណ្ណេះឲ្យគេក៏ថារបស់គេប៉ុណ្ណេះទៅវាអត់មានរឿងអីទេអញ្ចឹងសុភមង្គលក៏នឹងកើតឡើងនេះរឿងបញ្ហាបាបនឹងអញ្ចឹងនេះមានយ៉ាងអស់លុយអស់កាក់អស់កិត្តិយសអស់គេឈ្មោះបាបតាដោយអ្នកមានបណ្ដាស័ក្តិធំធំធ្វើការងារធំធំតែដល់បកុលគេហៅលួចជាតិពេកលួចមិត្តលួចភ័ក្រលួចក្រុមពេកទៅយូរយូរធ្លាក់បត់អស់ស័ក្តិអស់បុណ្យអលីទៅជួនកាលអស់ហើយគេរឹបអូសយកទ្រព្យសម្បត្តិថែមទៀតអានឹងស្អីគេហ្នឹងបានតែគេរឹបអូសអញ្ចឹងបាបអាក្រក់អ្នកឯងហ្នឹងធ្វើអាក្រក់គុកតូចធំទោសទាំងអស់រឿងរ៉ាវទាំងអស់មកតែរឿងបាបហ្នឹងហើយបាបនេះមិនមែនធម្មតាទេវាមានក្នុងកាយផងមានក្នុងវិចារផងមានក្នុងចិត្តផងបើធ្វើទៅតាមផ្លូវកាយនេះកាយដោយដៃនេះដោយដៃទៅចាប់ទៅភើចដោយជើងទៅទាត់ទៅធាក់ទៅទាញអានឹងគេហៅដោយកាយបើវាចានេះសំដីពោលថាបកែកប៉ុណ្ណឹងអ្នកដូចជេរបតិចពាក្យតែជេរហ្នឹងក៏បាបដែរចាក់ដោតមើលងាយមើលថោកបាបសំដីគេហៅអាក្រក់គេយំហូរទឹកភ្នែកដោយសារសំដីគាត់នឹងមកគេថាបាបបៀតបៀនខ្លួនឯងបៀតបៀនបុគ្គលដទៃបៀតបៀនទាំងខ្លួនឯងទាំងបុគ្គលដទៃបាបនឹងមានន័យចឹងអញ្ចឹងបាបនឹងមានណាស់នៅក្នុងបច្ចុប្បន្ននេះកំពុងតែប្រកបហើយមិនមែនតែមានក្នុងបច្ចុប្បន្នទេតាំងពីណាពីណីមកពីអតីតមករហូតតែអនាគតនៅតែមានចឹងព្រោះបាបប្រែថាអាក្រក់ឲ្យតែលែងល្អអាក្រក់ទាំងអស់អញ្ចឹងមនុស្សហ្នឹងកបត់ជើងទេតែជាបុគ្គលអង្គុយកោតធរហើយគេឲ្យ10រៀលទៅមនុស្សនេះមិនមែនមនុស្សបាបទេគេសាងល្អតាព្រោះមិនបានទៅរកខួនជនណាទេគឺគ្រាន់តែខូចជាងអង្គុយតែកោតត្រូវឲ្យលុយគេត្រូវចិត្តអាណិតមេត្តាណាអត់មានបាបមនុស្សអត់មានបាបនេះនិយាយពីការងារដែលកំពុងប្រកបដែលគេធ្វើបុគ្គលនេះរុលតោក្នុងធុងសម្រាមតែជួបសត្វអត់សម្លាប់យើងចាត់ថាបាបអត់ទេអត់ទេនេះមិនមែនមនុស្សបាបទេគឺសាងល្អតា ព្រោះមិនបានទៅរកខួនជនណាទេគឺគ្រាន់តែខូចជាងអង្គុយតកោត្រូវឲ្យលុយគេត្រូវចិត្តអាណិតមេត្តាណាអត់មានបាបទេមនុស្សអត់មានបាបនេះនិយាយពីការងារដែលកំពុងប្រកបដែលគេធ្វើបុគ្គលរលចូលក្នុងធុងសម្រាមតែជួបសត្វអត់សម្លាប់យើងចាត់ថាបាបអត់ទេអត់ទេអត់ចាត់ថាបុគ្គលលំបាកទេបើមើលខាងកាយកាយអាក្រក់តែចិត្តចំណិតគេល្អបុគ្គលនឹងដេកនៅក្នុងខ្ទមកំសត់មួយមានត្រឹមតែឆ្នាំងមួយមានត្រឹមតែរែមួយមានត្រឹមតែក្បាលបុកមួយហើយដាំចេកទៅយកទៅលក់ទៅចិញ្ចឹមជីវិតក្នុងគ្រួសារគេទៅអត់បានធ្វើទុកបុកម្នេញដល់ជនណាអត់បានបំផ្លាញនូវសុភមង្គលដល់ជនណានេះឈ្មោះថាមនុស្សនឹងបាបទេអត់ទេអញ្ចឹងព្រះពុទ្ធលោកសម្ដែងរួមមកថាវណ្ណៈស្ដេចក្តីឬក៏ពពួកស្ដេចក្តីពពួកព្រាហ្មណ៍ក្តីពពួកអ្នកមានសេដ្ឋីថៅកែអ្នកធ្វើស្រែអ្នកជំនួញអ្នកដើរសុំទានក្តីព្រះពុទ្ធជាម្ចាស់លោកថាមិនមែនខ្ពង់ខ្ពស់ឬថោកទាបដោយវណ្ណៈនេះទេលោកចង់ថាជនណាក៏ដោយក្នុងវណ្ណៈទាំងអស់នេះក្នុងក្រុមទាំងអស់នេះសាងនៅអំពើបាបទៅចាប់ទៅសម្លាប់ទៅលួចទៅឆក់ទៅចាប់ប្រពន្ធកូនគេនិយាយផកុហកផឹកទឹកសបឹងលោកហៅថាបាបដូចគ្នាទាំងអស់នេះបាបដូចគ្នាទាំងអស់ព្រោះជនទាំង4ក្រុមនេះនឹងត្រូវទទួលផលនៃកម្មនៃខ្លួនបានធ្វើរួចហើយព្រោះបាបមានត្រូវឲ្យផលដល់អំពើល្អវិញនេះអំពើល្អវិញសេចក្តីល្អល្អល្អមួយម៉ាត់នេះលោកមិនសំដៅយកខោអាវល្អឬក៏ភ្នែកល្អតិចល្អដៃល្អជើងល្អរាងល្អចកេះល្អតាគៀកល្អថ្ពាល់ល្អមករៀនដៃល្អអីអត់ទាំងអស់ផ្ទះល្អគេឋានល្អអត់លោកអត់បានសម្ដែងចឹងទេលោកចង់និយាយពីរិទ្ធពីចរិយាសម្បត្តិការលះបង់និងការធ្វើបំពេញឬក៏កម្រើកឬក៏ញ៉ាំងចលនាឲ្យកម្រើកឡើងហើយបង្ហាញឲ្យគេស្គាល់គេស្គាល់បានអញ្ចឹងលោកសម្ដែងយកកាយវាចាចិត្តសេចក្តីល្អតែងផ្ដល់នៅសេចក្តីចម្រើនដល់គេដល់ឯងក្នុងសង្គមតែងផ្ដល់សេចក្តីសុខដល់ខ្លួនឥឡូវនិយាយពីសុខដល់ខ្លួននោះសេចក្តីល្អនៅពេលណាបុគ្គលមិនបានទៅសម្លាប់គេមិនបានទៅលួចឆក់គេមិនបានទៅចាប់ប្រពន្ធកូនគេមិនបានភូតផលកុហកមិនបានផឹកទឹកសបឹងឈ្មោះថាបុគ្គលនេះដេកជាសុខបាត់ទៅហើយណាព្រោះគេមិនបានតាមកាប់តាមចាប់តាមចងតាមចោតតាមមើងងាយអត់នឹងឈ្មោះថាបានផ្ដល់នៅសេចក្តីសុខសម្រាប់ខ្លួនបានផ្ដល់នៅសេចក្តីសុខសម្រាប់ប្រពន្ធសម្រាប់ប្តីសម្រាប់កូនសម្រាប់តែសម្រាប់កុំញាតិនិងសម្រាប់មហាជនក្នុងសង្គមអត់បានផ្ដល់ទេនឹងល្អល្អពួកខ្លួនរស់នៅក្នុងសង្គមតូចឬក៏សង្គមធំមិនបានផ្ដល់នៅទុក្ខទោសណាមួយដល់គេនឹងអនុល្អនេះទៅកាយគាត់ក៏ល្អមិនបានប៉ះពាល់គេនេះទៅសម្ដីការនិយាយស្ដីការពោលក៏ល្អនេះទៅចិត្តកំណត់ក៏ល្អមានសង្ឃហធម៌មានសន្តោសណាចេះតែរំលែកទ្រព្យសម្បត្តិដែលខ្លួនមានទោះតិចទោះច្រើនដើម្បីសេចក្តីសុខរបស់ជនដទៃនេះចេះតែរំលែកមានកពីកំប៉ុងឲ្យគេកន្លះកំប៉ុងឃើញគេអត់នឹងយើងឯងមានបាយហូបទេអត់ខ្ញុំថ្ងៃនេះអញ្ចឹងយកកកន្លះកំប៉ុងទៅនេះសេចក្តីល្អនេះបុណ្យនេះកុសលណានេះបុណ្យហ្នឹងឲ្យលក្ខីមកគុំទៅឲ្យជីមកចាប់ទៅឲ្យម្ដាយទៅឲ្យអំបិលមកចាប់ទៅឲ្យស្ករមកសភាទៅយកទៅហូបយកទៅចុងឲ្យទឹកមកកែវទៅនេះសន្តោសសង្ឃហធម៌ទាំងអស់សុទ្ធតែជាអំពើល្អទាំងអស់នេះបុគ្គលនៅក្នុងលោកកាលណាបើមានគេហៅថាមនុស្សធម៌មានសង្ឃធម៌អញ្ចឹងឈ្មោះថាសេចក្តីចម្រើនបានផ្ដល់សេចក្តីសុខចម្រើនដល់ខ្លួននិងដល់ជនដទៃ នឹងគឺថាល្អប្រហែលចេញចឹងវិញនឹងល្អអញ្ចឹងបានពុទ្ធសាសនាយើងលោកសម្ដែងវិទានការលះបង់ការលះបង់គឺការចែកនៅសេចក្តីសុខចែករង្វាន់គឺសេចក្តីសុខដល់ជនដទៃសួរថាសេចក្តីល្អនឹងមានទេមានបុគ្គលកជួបបុគ្គលខក្នុងទីណាមួយហើយជួបនឹងការអត់ការឃ្លានក៏បានចែករំលែកនៅលុយកាក់ឬក៏ទ្រព្យសម្បត្តិឲ្យទៅបុគ្គលខបុគ្គលកដែលមានហ្នឹងណាចែកទៅខអ្នកខដែលបានទទួលការហូបចុកក្នុងពេលហ្នឹងថ្ងៃក្រោយទៅក៏បានបុណ្យបានស័ក្តិបានយុះបានលុយបានកាក់ក៏នឹកឃើញបុគ្គលកវិញហើយក៏វិលមករកមិត្តតំណាញ់ដែលធ្លាប់ជួយខ្លួនហើយក៏ជួយវិញជួយផ្ដល់ជាប្រាក់កាក់ជួយផ្ដល់ជាធនធានឬជួយផ្ដល់នូវកិត្តិយសទៅឈ្មោះឬក៏ជួយនៅអ្វីមួយដល់អ្នកកនឹងដោយកទីស្គាល់ចិត្តឬក៏ជួយសង្គ្រោះដល់កូនជួយផ្ដល់ថវិកាឲ្យរៀនសូត្រនេះឬជួយផ្ដល់លុយកាក់ឲ្យកូនអ្នកកនឹងធ្វើទុនរកស៊ីចិញ្ចឹមជីវិតយើងសួរថាសេចក្តីសង្គ្រោះរបស់អ្នកខដែលឲ្យមកកូនអ្នកកឬក៏អ្នកកនេះបានមកអំពីអីមកអំពីអ្នកកបានធ្វើសង្ឃៈសេចក្តីល្អរួចទៅហើយដល់បុគ្គលអ្នកខនេះនេះអញ្ចឹងសេចក្តីល្អនេះប្រកបជាមានព្រោះមានផលណាព្រោះមានផលនេះមានផលសូម្បីតែកូនសិស្សសិស្សានុសិស្សទាំងអស់ដែលរៀននៅក្នុងសាលាជាមួយគ្នាឃើញទេរៀនជាមួយគ្នារួមសុខរួមទុក្ខអង្គុយលើតុជាមួយគ្នាទៅស៊ីបង្អែមជាមួយគ្នាទៅហូបបបរជាមួយគ្នាមកកាក់មួយរៀល5កាក់5សេននៅតូចតូចទៅជួយផ្ដល់សភៅគ្នានឹងគ្នាជួយប្រាប់គ្នាជួយពន្យល់គ្នាចែកចំណេះចឹងចេះដឹងនឹងឲ្យធ្វើល្អនោះណោះដល់ពួកនិស្សិតទាំងអស់នេះធំទៅមានប្រាជ្ញាប្រឡងជាប់ធ្វើការងារទៅគឺនឹកឃើញមិត្តសម្លាញ់គ្នាគេឃើញទេរហូតដល់គេជួយគ្នាដល់កូនដល់សៅថែមទៀតការជួយគ្នានេះដែលកិត្តិយសគេឈ្មោះការចេះដឹងបុណ្យស័ក្តិដែលឡើងបែបនេះដោយសារអីដោយសារគេរលឹកឃើញនៅគុណគឺសេចក្តីល្អដែលទទួលបុណ្យទទួលកុសលដែលយើងធ្វើហើយយើងនិយាយដែលឡើងទៅថាដោយក្នុងស្រុកខ្លះដោយក្នុងភូមិខ្លះគេហដ្ឋានខ្លះជាអ្នកមានចិត្តសន្តោសដល់អ្នកដំណើរណាអ្នកដំណើរហ្នឹងគេធ្វើដំណើរមកវាដាច់បាយដាច់ចិត្តទៅហើយចូលទៅជ្រកនឹងផ្ទះតាម្នាក់ចឹងទៅតាមក៏ឃើញនៅគាត់អាណិតរកបាយរកទឹកឲ្យកន្លែងហូបអីសពសារពើទៅស្អាតមកយកមួយថ្ងៃមានកម្លាំងធ្វើដំណើរទៅទៀតអញ្ចឹងបានន័យថាយើងឲ្យព្រះសម្បត្តិទៅយើងបានសេចក្តីល្អសម្រាប់ខ្លួនជនដែលបានទទួលនៅអំណរអំពីយើងបានការរស់នៅអំពីយើងបានសេចក្តីសុខអំពីយើងហើយបានចាំនៅគុណគឺសេចក្តីល្អរបស់យើងថ្ងៃក្រោយគេនឹងសងគុណវិញនេះថ្ងៃក្រោយគេនឹងសងគុណវិញដោយហេតុណាមួយនេះរឿងហ្នឹងមិនធម្មតាតួយ៉ាងដូចជាពីដើមមកនៅក្នុងវត្តអារាមណាទៀតណានេះវត្តអារាមវត្តអារាមនីមួយៗជាកន្លែងគ្រឹះវប្បធម៌គេហៅវប្បធម៌ខ្មែរសង្គមធម៌របស់ខ្មែរឬក៏អរិយធម៌ខ្មែរនេះវប្បធម៌គឺសំដៅយកចំណេះចេះដឹងនឹងហ្មងនេះចំណេះចេះដឹងហើយដល់ពីដើមមកគឺពលរដ្ឋប្រមាណាប្រមារីតែងមកអាស្រ័យនៅវត្តទៅលោកបង្រៀនលោកសូត្រលោកប្រាប់ហូបបាយសល់អំពីលោកដល់ថ្ងៃក្រោយទៅដល់គេចេញពីវត្តទៅគេចេះធ្វើការងារគេយ៉ាងហោចណាស់មិនបានមកថ្វាយគុំលោកគ្រូក៏គេទៅសើគុណដែរគាត់ថាលោកគ្រូព្រះអង្គវត្តនោះល្អណាស់មានសម្ដានចិត្តល្អណាស់ការខ្ញុំពីដើមខ្ញុំក្រខ្ញុំកំសត់ខ្ញុំទៅរៀនណាទៅរៀននៅកន្លែងនោះលោកទំនុកម្រងនេះទំនុកម្រងនោះនេះគេទៅសើហ្នឹងដោយសារអីដោយសារសេចក្តីល្អអញ្ចឹងល្អមានបានគេទៅសើអញ្ចឹងបានជាព្រះសម្ដែងថាសង្ឃៈធម៌ការឲ្យទាននឹងមានផល5យ៉ាងពុទ្ធសាសនាទី1ធ្វើឲ្យមហាជនច្រើនចូលចិត្តនេះច្រើនចូលចិត្តរាប់អានរាប់រកហៅរកចោមរួមចូលមកចិត្តហើយទី2ធ្វើឲ្យជនជាសត្វបរោះ ដែលមានកាយវិការចិត្តគេហៅបណ្ឌិតជនគេហៅតែអិសរៈជនមានកិត្តិយសមានកេរ្តិ៍ឈ្មោះល្បីល្បាញតែងចូលមកចិត្តហើយទី3គេសរសើរមានកិត្តិយសល្អសោះសាយគេសរសើរគេលើកតម្កើងគេពួយពីគុណរបស់អ្នកធ្វើល្អនេះមិនជាអន់ជាហើយទេហើយខ្លួនអ្នកធ្វើលំអនេះកាលណាដែរអញ្ចឹងទៅវាមានចិត្តនឹងក្លាហានមានមុខមាត់ខ្ពស់ទៅដែលចូលទៅកម្មសង្គមណាក៏គេលើកដៃគោរពដោយភាពនៃការគោរពនៃយើងដោយក្លាហានហើយទីបំផុតទៅក្នុងប្រាក់លលោកខាស្លាប់ទៅទៅកើតឋានសួគ៌នេះហ្នឹងអញ្ចឹងគេទៅសើទាំងអស់ហ្នឹងនាំពីសេចក្តីល្អជួនកាលគេមិនមែនត្រឹមតែសើអញ្ចឹងគេនឹកឃើញលោកគ្រូនៅវត្តគេដឹកពហិដឹកលុយមកធ្វើពហិមួយទៅធ្វើកត់មួយទៅដោយសារយើងចែកសេចក្តីល្អវាត្រង់ចែកសេចក្តីល្អធ្វើឲ្យគេចាំទុករហូតមួយជីវិតគេអត់ចេះភ្លេចទេអញ្ចឹងសេចក្តីល្អពិតជាមានណាទើបបានផលល្អកើតឡើងបានដោយបានធ្វើអញ្ចឹងបើគ្មានក្របវាអត់ដោះទេដើមដងអីណាសេចក្តីល្អនិងសេចក្តីអាក្រក់វាមានអញ្ចឹងវាមានមកពិតនៅក្នុងលោកនេះកាលណាបើបុគ្គលយល់ឃើញថាសេចក្តីល្អតែងផ្ដល់នូវសេចក្តីសុខចម្រើនដល់ខ្លួននិងជនដទៃនិងសង្គមគេក៏នាំគ្នាលះបង់នៅអំពើអាក្រក់ហើយបាបនោះហើយខំប្រឹងសាងតែល្អទាំងអស់គ្នាអញ្ចឹងដូចជានៅក្នុងប្រទេសកម្ពុជាយើងអស់នេះបើសិនជាពលរដ្ឋទាំងអស់ទាំងកមារាកមារីយុវជនយុវតីនិស្សិតបញ្ញវន្តអ្នកធ្វើការតូចធំទាំងអស់គ្រប់ផ្នែកគ្រប់ស្ថាប័នគ្រប់ក្រសួងទាំងអស់សម្ដែងការស្មោះត្រង់រវាងគ្នានិងគ្នាទូទៅហើយយើងចិត្តជាសង្ឃហធម៌ចែករំលែកគ្នាដើម្បីរស់រវាងគ្នានិងគ្នាទូទៅគ្មានសង្គ្រាមទេគ្មានសង្គ្រាមទេគ្មានទុក្ខវេទនាទេគ្មានភាពលំបាកលំបិនទេគ្មានការហិនហោចទេអញ្ចឹងសង្គមខ្មែរត្រូវបានទទួលអំណោយគឺសេចក្តីសុខចម្រើនហើយអភិវឌ្ឍអញ្ចឹងដំបូងដែរគឺអភិវឌ្ឍធនធានមនុស្សអភិវឌ្ឍធនធានមនុស្សតើអភិវឌ្ឍនៅចំចំណុចណាអភិវឌ្ឍធនធានមនុស្សនៅត្រង់ចំណុចគឺធ្វើមនុស្សនឹងយ៉ាងម៉េចឲ្យសាងតែសេចក្តីល្អលះបង់បាបលះបង់អាក្រក់លះបង់កាយវិការចិត្តអាក្រក់សាងតែល្អអញ្ចឹងគឺថាអភិវឌ្ឍនឹងគឺមិនមានជនណាដែលជាអ្នកឲ្យបានទេគឺតើតែខ្លួនយើងទាំងអស់គ្នាម្នាក់ម្នាក់យល់ដឹងសេចក្តីល្អគឺជាការកតកិច្ចរបស់ពលរដ្ឋរបស់មហាជនទូទៅត្រូវសាងដើម្បីធ្វើយ៉ាងម៉េចឲ្យខ្លួនឲ្យបងប្អូនខ្លួនឲ្យពលរដ្ឋនិងសង្គមជាតិមានសេចក្តីរីកចម្រើនឡើងនេះអញ្ចឹងគ្មានទេវតាព្រមណាមកឲ្យទេតតែខ្លួនយើងជាអ្នកធ្វើតែម្ដងនេះសេចក្តីល្អនេះហើយបើថាអត់យល់ឃើញយ៉ាងទេនាំនេះសាងតែអំពើបាបទេហើយឲ្យទេវតាប្រអិនប្រព្រំប្រតក់ឲ្យដើម្បីឲ្យមនុស្សទាំងអស់ចម្រើនមិនងាយបានទេភាសានេះព្រោះមិនមែនជាហេតុមិនមែនជាបច្ច័យអញ្ចឹងបានថាសេចក្តីល្អនឹងសំខាន់អញ្ចឹងកាលណាបើមនុស្សយើងទាំងអស់គ្នាធ្វើកាយវិការចិត្តពិចារណាមើលមិនសម្លាប់មិនលួចមិនឆក់មិនចាប់គុណកូនគេមិនភូតធកុហកមិនផឹកទឹកសវឹងញាតិការ5ដូចគ្នាហើយមានចិត្តសង្ឃហធម៌ធ្វើចិត្តចែកអំណោយដល់អ្នកក្រអ្នកកំសត់សង្គមមួយនឹងមានសេចក្តីរីកចម្រើនយ៉ាងក្រៃលែងព្រោះមនុស្សសម្ដែងការស្មោះត្រង់គ្នានឹងគ្នាអំពើពុករលួយគៀបសង្កត់កេងប្រវ័ញ្ចអស់រលីថាមិនបានអញ្ចឹងព្រោះមានសង្ឃហធម៌មួយនឹងជួយគ្នាហើយអ្នកមានជួយអ្នកក្រអ្នកធំសន្តោសអ្នកតូចម្លោះហើយថវិកាទាំងអស់ដែលកើតអំពីគ្រប់ផ្នែកនឹងចូលទៅក្នុងខង់ធនាគារជាតិអត់មានបត្តនាហើយហូរចែកឡំវិញចាយគ្រប់គ្រាន់ទាំងអស់មួយចំណែកចាំប្រពន្ធកូនមួយចំណែកចាំម៉ែឪមួយចំណែកចាំពោះមួយចំណែកសម្រាប់ធ្វើសង្ឃហធម៌សម្រាប់ធ្វើទានមិនចេះខ្វះទេតែបើមនុស្សអត់សម្ដែងការស្មោះត្រង់រវាងគ្នានឹងគ្នាទេមានតាមក្រុមមានតាមពួកក្រតាមក្រុមក្រតាមពួកมันអាចអភិវឌ្ឍមនុស្សនេះឲ្យស្វែងទៅរកសេចក្តីចម្រើនក្នុងសង្គមទេហើយបើមនុស្សរកសុខមិនឃើញហើយមិននឹងសង្គមនឹងបានសុខពីណាមកទេព្រោះមនុស្សនឹងឯងជាវត្ថុរបស់សង្គមចាបើមនុស្សរកសុខមិនឃើញមានសង្គមណាទេ អញ្ចឹងបានថា សេចក្តីល្អមានចម្រើនក្នុងមហាជន សេចក្តីចម្រើនកើតឡើង សេចក្តីវិនិច្ឆ័យសាបសូន្យទៅ តែបើសេចក្តីអាក្រក់មាននៅក្នុងសន្តានចិត្តមហាជន សេចក្តីចម្រើនសាបសូន្យទៅ សេចក្តីអាក្រក់រឹតតែចម្រើនឡើង នឹងការពិតណា។ បុណ្យហើយនឹងបាបមានពិតប្រកបនៅក្នុងលោក ដោយការពន្យល់ ដោយការបកស្រាយ ដោយការបង្ហាញប្រាប់